ជម្រាបសួរបងប្អូនទាំងអស់គ្នាអរគុណដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយកុំភ្លេចជួយ Subscribe ឲ្យខ្ញុំអ្នកមួយផងណាបងប្អូនហើយតាចាហើយ Hi everyone welcome back to my channel please don't forget to subscribe like and share my video thank you ថ្ងៃនេះខ្ញុំញ៉ាំផាត់ឡូវបងប្អូនផាត់ឡូវធ្វើតផ្ទាល់ដៃបងប្អូនមកញ៉ាំមកញ៉ាំទាំងអស់គ្នាណាជាជ្រូកជាណាបងប្អូនជាស្លឹកវែងបងប្អូនដាច់ជ្រូកបងប្អូនដាច់ជ្រូកទៅលុមួយទឹកប្រហុកឆ្ងាញ់ណាស់បងប្អូនទៅជ្រុកបងប្អូនទៅជ្រុកពេកធៀវពេកអៀso delicious yummy yummy ញ៉ាំបងប្អូនទៅទៅជ្រុកឆ្ងាញ់មែនតើThank you.
Thank you.